ខ្ញុំសូមជម្រាបសួរពុកម៉ែបងប្អូនប្រុសស្រីវិលមកជួបគ្នាជាថ្មីជាមួយនឹងវីដេអូ episode ទី7ខ្ញុំនេត្រាយប់នឹងមានសាច់រឿងជាថ្មីដើម្បីយកមកចែករំលែកចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នានឹងបានស្ដាប់កំសាន្តនាពេលរាត្រីអីមុននឹងចូលសាច់រឿងរបស់យើងខ្ញុំសូមសំណូមពរនិងពឹងពាក់បងប្អូនកុំភ្លេចជួយជាវ Channel របស់ខ្ញុំណាសម្រាប់បងប្អូនដែលមិនទាន់បានជាវហើយដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយដើម្បីទទួលបាននៅសាច់រឿងជាថ្មីនិងជាវីដេអូបន្តបន្តទៀតអីសាច់រឿងនេះដែរខ្ញុំទទួលបានពីបងប្រុសម្នាក់គាត់មានឈ្មោះថាទីហើយរឿងរ៉ាវរបស់គាត់ហ្នឹងគឺបានកាត់ឡើងទៅលើគាត់នៅអំឡុងឆ្នាំ2011ហើយអំឡុងឆ្នាំនោះទៀតសោះគឺគាត់មានវ័យប្រហែលជា13ឆ្នាំប៉ុណ្ណោះគឺខ្ញុំទទួលបានពីគាត់ហ្នឹងដោយសារតែខ្ញុំបានសាកសួរគាត់លេងហើយគាត់ក៏និយាយប្រាប់រឿងរ៉ាវនៃហេតុការណ៍ដែលបានកើតឡើងទៅលើគាត់ហ្នឹងហើយខ្ញុំក៏យកមកចែករំលែកចែកជូនទៅដល់អ្នកទាំងអស់គ្នាបានស្ដាប់ជាបន្តហ្នឹងហើយសាច់រឿងមួយនេះដែរគឺបានកើតឡើងទៅលើទីហ្នឹងនៅក្នុងល្បាក់ថ្ងៃមួយនៅក្នុងអំឡុងឆ្នាំ2011ហ្នឹងក្នុងល្បាក់ថ្ងៃមួយហ្នឹងគឺទីបានសុំឪពុកម្ដាយរបស់គាត់ហ្នឹងគឺបានទៅមើលគេប្រារព្ធកម្មវិធីមួយគឺការបញ្ជាន់អរិយនិងចូលរូបអីចាស់ចាស់នៅភូមិគាត់នៅក្នុងអំឡុងឆ្នាំមួយទៀតសោះគឺតែងតែធ្វើពិធីមួយគឺការបញ្ជាន់អរិយឬចូលរូបហ្នឹងគឺមួយសប្តាហ៍គឺធ្វើម្ដងនៅក្នុងថ្ងៃសៅរ៍ហ្នឹងហើយដោយសារតែគេធ្វើហ្នឹងដោយសារតែចំណុចហ្នឹងគឺមានដើមជ្រៃមួយដ៏ធំបើសិនជាយើងទៅអបហ្នឹងប្រហែលជា3 4នាក់ទៅអបជុំហើយដើមជ្រៃនោះទៀតសោះគឺមានវ័យហ្នឹងចាស់ជរាហើយអ្នកទាំងអស់គ្នាប្រហែលជា100ឆ្នាំហើយតាមដែលទីបាននិយាយមកហ្នឹងនឹងមានវ័យប្រហែលជាចាស់ជរាហើយដើមជ្រៃហ្នឹងគឺតែងតែអ្នកភូមិហ្នឹងតែងតែប្រារព្ធកម្មវិធីមួយគឺការបញ្ជាន់រូបចូលរូបហ្នឹងដោយសារអីដោយសារតែកន្លែងនៃដើមជ្រៃនោះគឺតែងតែគឺជាកន្លែងមួយដែលជាស័ក្តិវត្ថុស័ក្តិសិទ្ធិចឹងណាគេតែងតែអ្នកភូមិតែងតែទៅសុំអីហ្នឹងបាននឹងចឹងទៅអីអ្នកខ្លះក៏ទៅសុំចានសុំឆ្នាំកាលពីដើមកាលពីបុរាណហ្នឹងគឺសុំបានដូចបំណងអីអ្នកខ្លះទៀតហ្នឹងទៅសុំកូនសុំអីដែលរៀបការឲ្យអត់មានកូនមានអីចឹងទៅក៏ទៅសុំបានដូចបំណងចឹងទៅរហូតមកដល់ពេលដែលទីបានធំដឹងក្តីហ្នឹងទីក៏បានសុំឪពុកម្ដាយរបស់គាត់ហ្នឹងគឺបានទៅមើលគេបញ្ចន់រូបនឹងចូលរូបនឹងមានការថ្វាយភ្លេងអារក្សនិងភ្លេងលក្ខណៈបែបបុរាណណាណាអញ្ជើញគ្រូតូចគ្រូធំចឹងទៅណាជាទម្លាប់របស់អ្នកភូមិហ្នឹងហើយទីក៏បានដើរទៅមើលហើយទីស្រាប់តែដើរទៅជន់ទៅដល់កន្លែងមួយគឺបានជន់ពែរបស់អ្នកភូមិដែលគេបានសែននៅក្បែរហ្នឹងហ្នឹងហើយគេសែនចោលចឹងណាគេមានអុជធូបអុជអីចឹងទៅទីគឺគាត់ដើរហ្នឹងគឺល្បាក់ប្រហែលជាម៉ោង6ជាងទៅ7យប់ហ្នឹងគឺគាត់បានដើរទៅហ្នឹងតែគាត់មិនជាចាប់អារម្មណ៍នៅខាងក្រោមគាត់ក៏បានដើរជន់ពែរបស់អ្នកភូមិដែលគេបានសែនណានៅពេលដែលជន់ហើយទីក៏បានលើកដៃសំពះថាអូខ្ញុំសុំទោសដោយសារតែខ្ញុំមិនដឹងទីក៏មានអារម្មណ៍មួយថាព្រឺព្រួចនិងភ័យខ្លាចដែរទីក៏បានវិលមកផ្ទះវិញហើយរឿងរ៉ាវនៅចំណុចដើមជ្រៃនោះអ្នកទាំងអស់គ្នាតាមដែលទីនិយាយ background ពីខាងក្រោយហ្នឹងគឺអ្នកភូមិមិនដែលឲ្យកូនចៅដើរទៅនឹងកន្លែងចំណុចហ្នឹងគឺម្នាក់ឯងទេមិនដែលឲ្យកូនចៅណាដើរទៅម្នាក់ឯងទៅលេងកន្លែងហ្នឹងឬក៏តែងតែហាមកូនចៅតូចតូចហ្នឹងមិនឲ្យទៅរត់លេងនៅម្ដុំក្រោមដើមជ្រៃហ្នឹងឯងគឺតែងតែហាមដាច់ខាតមិនឲ្យទៅសំបីតាខ្វៀលគោឬក៏ដកស្ទូងអីហ្នឹងនៅក្បែរធ្វើស្រែធ្វើអីនៅក្បែរដើមជ្រៃម្ដុំព្រៃនៅក្បែរហ្នឹងមួយកន្ទប់រូបហ្នឹងក៏អ្នកភូមិមិនដែលយកកូនចៅតូចតូចទៅតាមដែរពីព្រោះអីពេលដែលយកកូនចៅកូនក្មេងប្រហែលជាអាយុ3 4ខួប5ឆ្នាំ6ឆ្នាំទៅអីហ្នឹងមកវិញនឹងតែយំយប់ហ่ะនៅពេលដែលយំយប់ហើយលុះដល់តែលុះត្រាតែសែនចេកឬក៏សែនមន់ស្ងោឬសែនអីផ្សេងផ្សេងទៅអុជធូបបន់ស្រន់ទៅក្មេងនឹងលែងយំលែងធ្វើទុកចឹងទៅហើយក្មេងខ្លះទៀតក៏មានគេកាច់គេអីចឹងទៅនៅពេលដែលយកក្មេងទៅចិត្តហ្នឹងហើយអ្នកភូមិតែងតែហាមដាច់ខាតមិនអោយកូនចៅរបស់គាត់ហ្នឹងទៅទេគឺអត់អោយទៅទេហើយនៅល្បាក់ថ្ងៃមួយហ្នឹងទីប្រហែលជាបានមួយរយៈនៅពេលដែលមើលមកពីមើលគេបញ្ចន់រូបចន្ទរៈពេលយប់ហ្នឹងណាពេលព្រោះអីកម្មវិធីប្រពគេធ្វើហ្នឹងគឺតែងតែធ្វើនៅពេលយប់គឺគេធ្វើបញ្ចន់រូបចន់អីហ្នឹងចូលរូបចូលអីហ្នឹងគឺនៅពេលយប់ហ្នឹងហើយទីក៏បានវិលមកផ្ទះវិញណានៅពេលដែលវិលមកផ្ទះវិញក៏សម្រានលក់ជាធម្មតាហ្នឹងហើយលុះពេលព្រឹកឡើងហ្នឹងទីក៏មានអីកើតឡើងដែរប្រហែលជាបានមួយរយៈទីក៏បានទៅខ្វៀលគោនៅឯចំណុចក្បែរដើមជ្រៃហ្នឹងតាំងដែលឪពុកម្ដាយរបស់គាត់នឹងធ្លាប់ហាមប៉ុន្តែទីទៅហ្នឹងដោយសារតែឃើញនៅក្បែរដើមជ្រៃហ្នឹងព្រៃអីនៅក្បែរដើមជ្រៃហ្នឹងវាស្មៅវាដោះច្រើនវាស្មៅវាលោះខ្ចីលហកអញ្ចឹងណាស្មៅវាលោះខ្ចីបានល្អអញ្ចឹងទៅទីក៏មានចិត្តមួយថាទៅខ្វៀលគោនៅក្បែរហ្នឹងប្រហែលជាគោស៊ីឆាប់ស្អាត អាចចាប់ឆ្អែតចាប់អីចឹងទៅទីក៏បានដេញគោទៅក្បែរនឹងហើយគាត់ក៏ឲ្យខ្វៀលគោជាធម្មតាចឹងទៅហើយគាត់ខ្វៀលគោនឹងមិនមែនបានន័យថាដេញគោឲ្យទៅដល់ស៊ីដល់ក្រមដើមជ្រៃហ្នឹងឯងអត់ទេគឺអត់ទៅដល់ដេញដល់ក្រមដើមជ្រៃលក្ខណៈនៅប្រហែលជាចម្ងាយពីដើមជ្រៃ10ម៉ែត្រ20ម៉ែត្រចឹងណាចិត្តចិត្តហ្នឹងណាវាមានស្មៅមានអីដែលលោះខ្ចីអីឲ្យគោស៊ីចឹងទៅទីក៏បានដេញនៅក្បែរហ្នឹងដល់ក្បែរហ្នឹងហើយទីក៏បានដេកនឹងអ្នកទាំងអស់គ្នាទីក៏បានដេកមើលគោជារឿយៗលបាក់ប្រហែលជាម៉ោង1ជាងគាត់ក៏បានដេកលក់មួយស្របក់នៅពេលដែលគាត់ដេកលក់នឹងហើយគាត់ស្រាប់តែយល់សពឃើញនារីម្នាក់ស្លៀកឈុតសមិនដឹងជានរណាគេទេតាមដែលគាត់និយាយមកគឺគាត់មិនស្គាល់ទេនារីម្នាក់ហ្នឹងនោះគឺបានមកបួលទីថាចាអាអូនណាមិនមកអីទៅដើរលេងជាមួយបងមួយផ្លែតអីកន្លែងនោះគេដើរលេងសប្បាយហ่ะបើអូនឯងទៅដឹងតែសប្បាយមិនចង់មកវិញទេហើយទីក៏មិនមកកអីតបដែរទីក៏បានស្រាប់តែដើរតាមនារីម្នាក់ហ្នឹងហ្នឹងនៅក្នុងការយល់សពអ្នកទាំងអស់គ្នាហ្នឹងហើយក៏បានដើរតាមនារីម្នាក់ហ្នឹងជារឿយរឿយរហូតទៅដល់ភូមិមួយហ្នឹងភូមិមួយហ្នឹងគឺគាត់លក្ខណៈមើលទៅបែបជាបុរាណមែនតើហ្នឹងភូមិហ្នឹងណាគឺមើលទៅដូចជាបុរាណអញ្ចឹងគឺគាត់ឃើញអ្នកខ្លះកំពុងតែបុកអំបុកអ្នកខ្លះទៀតកំពុងតែអឺរែងស្រូវរែងកអញ្ចឹងណាហើយអ្នកខ្លះទៀតក៏កំពុងតែធ្វើស្រែធ្វើអីចឹងទៅគាត់មើលទៅវាហាក់បីដូចជាសប្បាយហើយសំបីតែកន្លែងបរិវេណដែលគាត់ដើរលេងសុទ្ធតែសួនផ្កាសួនអីចឹងណាហើយមនុស្សសុទ្ធតែរិះរាយពេលដែលឃើញមុខទីហ្នឹងគឺគឺថាម្នាក់ម្នាក់នៅក្នុងភូមិហ្នឹងគឺញញឹមដាក់គាត់តែម្ដងហ្នឹងណាស្ដាប់បន្តទាំងអស់គ្នានៅក្នុងការយល់សពឯណាហ្នឹងហើយដល់ពេលដែលគាត់ឃើញគាត់ក៏មានអារម្មណ៍ថាមួយថាសប្បាយដើរតាមនារីម្នាក់ហ្នឹងបដើហើយក៏នារីម្នាក់ហ្នឹងនិយាយពីនេះពីនោះសួរទីថាចង់មនោនេះជាមួយចង់មនោភូមិនេះជាមួយនឹងបងអត់ចាំបងមកយកនៅជាមួយចឹងណាទីគាត់ចេះថាអឺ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 តាមនារីម្នាក់ហ្នឹងទៅហើយគាត់ចង់និយាយចង់សួរក៏និយាយមិនចេញសួរមិនកើតដែរបានតែអ៊ីអឺអឺអឺចឹងណានៅក្នុងការយល់សពហ្នឹងនៅពេលបានប្រហែលជាមួយសន្ទុះអ្នកទាំងអស់គ្នាក៏ស្រាប់តែតាមានតាចាស់ម្នាក់ហ្នឹងក៏សាច់ហៅទីថាចាអាទីអាទីអាចៅអីឆាប់មកផ្ទះវិញឪពុកម្ដាយរបស់អាចៅអីហ្នឹងកំពុងតែរកហ្នឹងណាហើយស្រាប់តែទីក៏ក៏បានងាកមកមើលតានឹងហើយក៏បានស្រែកថាឪពុកម្ដាយរបស់ខ្ញុំរកមែនគឺគាត់ស្រាប់តែនិយាយរួចដល់ពេលនោះក៏បានសុំនារីម្នាក់ដែលជាស្ត្រីក៏ហៅគាត់ថាចាបងណាបងស្រីអញ្ចឹងណាក៏សុំខ្ញុំសុំទៅផ្ទះវិញឪពុកម្ដាយរបស់ខ្ញុំរកក៏ស្រាប់តែនារីម្នាក់នោះទម្លាក់ទឹកមុខប្រែទៅជាកាចប្រែទៅជាស្ងួតវិញណាហ្នឹងហើយទម្លាក់ទឹកមុខហើយក៏បាននិយាយសម្លុតមកកាន់ទីថាចាហែងចង់ទៅណាហែងត្រូវមនុស្សជាមួយអញហ្នឹងក៏ពេលនោះស្រាប់តែទីដឹងខ្លួនព្រឹកនឹងភ្ញាក់ដឹងខ្លួនមកតាំងខ្លួននឹងបែកញើជោហ្នឹងនៅពេលដែលគាត់ភ្ញាក់ដឹងខ្លួនហើយគាត់ក៏បានងាកសម្លឹងរមើលគោគាត់ស្រាប់តែគោរបស់គាត់ហ្នឹងទៅស៊ីនៅក្រោមដើមជ្រៃហ្នឹងទាំងដែលគាត់ខ្វៀលដេញគោឲ្យស៊ីតែជុំបជុំវិញបរិវេណហ្នឹងមិនអោយក្រដល់ក្រោមដើមជ្រៃហ្នឹងទេពីព្រោះអីនៅក្រោមដើមជ្រៃហ្នឹងវាសុទ្ធតែកន្លែងគេសានរបស់គេសានមានបាយខ្លះផ្អូមអីទុកចោលហ្នឹងចឹងណាគេសានមានមន់ស្ងមានអីខ្លះគេពុះមន់ជាពីរចឹងណាពុះមន់សងខាងពុះទ្រូងមន់ហ្នឹងដុតទាំងស្កាំងអាទាំងឆ្កាងទាំងឆ្កាំងនៅចំណុចក្រោមដើមជ្រៃហ្នឹងនៅពេលនោះទីក៏បានឃើញគោដើរស៊ីនៅក្រោមហ្នឹងហើយបានជន់ពេលរបស់គេហ្នឹងអញញញ៉ៃមែនតើគោរបស់គាត់ហ្នឹងគាត់មិនបានដើរទៅដេញទេគាត់ក៏បានយកចំពាមហ្នឹងទៅរើសក្របដុំថ្មយកជាចំពាមហ្នឹងបាញ់ទៅកាន់ដើមជ្រៃហ្នឹងប៉ុន្តែមិនមែនបាញ់សំដៅដើមជ្រៃហ្នឹងនឹងទេគឺគាត់បាញ់សំដៅគោប៉ុន្តែបាញ់ទៅចំដើមជ្រៃពេលដែលបាញ់ចំដើមជ្រៃប្រហែលជា3 4គ្រាប់អ្នកទាំងអស់គ្នាគឺអត់កិនគោទេត្រឹមត្រូវតែដើមជ្រៃប៉ុណ្ណោះចុះសិតតែត្រូវដើមជ្រៃហ្នឹងសិតតែលឺសំឡេងធ្ងោលើហឺហឺសំឡេងធ្ងោចឹងអ្នកទាំងអស់នេះសិតតែបានមួយសន្ទុះខ្យល់ចាប់ផ្ដើមបក់មកជាខ្លាំងអ្នកទាំងអស់គ្នាគឺបក់មកខុសប្លែកដូចលក្ខណៈខ្យល់ព្យុះប៉ុន្តែនៅជុំវិញបរិវេណនៃដើមជ្រៃហ្នឹងណាដើមឈើដែលនៅក្បែរក្បែរហ្នឹងគឺអត់មានខ្យល់ប៉ះទេគឺធម្មតាទេគឺអាកាសធាតុធម្មតាទេប៉ុន្តែកន្លែងដើមជ្រៃហ្នឹងគឺស្រាប់តែមេឃជ្រេត្រេទៅវិញទៅមកត្រេតទៅវិញទៅមកអញ្ចឹងណានឹងលក្ខណៈដូចមានខ្យល់ព្យុះខ្លាំងអញ្ចឹងប៉ុន្តែតាំងដែលដើមជ្រៃហ្នឹងមានទំហំធំមែនតើសំបីតែមេឃមេឃជ្រៃមេឃខ្លះមានដល់មកអបក៏មានដែរតាមដែលគាត់និយាយមកហ្នឹងហ្នឹងហើយក៏ពេលនោះគាត់ស្ដាប់តែមានអារម្មណ៍មួយថាព្រឹសសម្បុរខ្ញាក់ខ្ញាក់គាត់ក៏បានរត់ទៅផ្ទះហើយក៏បានទៅប្រាប់ឪពុកម្ដាយរបស់គាត់ឪពុកគាត់ក៏បានឮថាគោទៅស៊ីនៅក្រោមដើមជ្រៃហ្នឹងហើយគាត់ក៏បាននាំកូនប្រុសរបស់គាត់ហ្នឹងមកដេញគោហ្នឹងហើយនៅពេលដែលដើរមកដល់ដើមជ្រៃហ្នឹងស្រាប់តែអាកាសធាតុដែលខ្យល់ដែលពីមុនបក់ពីមុនហ្នឹងដែលបក់ដើមជ្រៃហ្នឹងធ្វើឲ្យដើមជ្រៃហ្នឹងត្រេត្រេតទៅវិញទៅមកហ្នឹងក៏ស្រាប់តែខ្យល់ហ្នឹងប្រែជាមួយជាធម្មតាវិញហើយដើមជ្រៃក៏ប្រែមកជាធម្មតាវិញ អាទីហើយនឹងឪពុករបស់គាត់ហ្នឹងក៏បានដេញកូនទៅផ្ទះជាធម្មតាអញ្ចឹងហ្នឹងហើយលុះពេលដែលយប់ឡើងអ្នកទាំងអស់គ្នាយប់ឡើងគាត់ក៏បានអាសំទោសខ្ញុំនិយាយរំលងបន្តិចនៅពេលដែលល្ងាចឡើងទីក៏បានហូបបាយជាមួយឪពុកម្ដាយរបស់គាត់ក្រុមគ្រួសាររបស់គាត់ហ្នឹងជាធម្មតាហ្នឹងណាហូបបាយជាធម្មតានៅពេលដែលហូបបាយរួចបានមួយសន្ទុះទីក៏បានទៅងូតទឹកល្បាក់ប្រហែលជាម៉ោង6ជាងគាត់បានទៅងូតទឹកពីងក្រោយផ្ទះនៅពេលដែលងូតទឹកហ្នឹងគាត់ក៏ស្រាប់តែច្រៀងលេងបដាស្រែកច្រៀងអាឡេអាឡូអញ្ចឹងណាហើយគាត់ងូតទឹកបដាអញ្ចឹងទៅឲ្យដុសក្អែលបដាបដាអញ្ចឹងទៅតាមដែលចរិតក្មេងហ្នឹងនៅពេលដែលគាត់កំពុងតែងូតទឹកគាត់ស្រាប់តែលឺសំណឹកជើងលឺស្រឹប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 ដើរមកខាងក្រោយខ្នងគាត់គាត់ក៏មានអារម្មណ៍មួយថាព្រឺសម្បុរខ្ញាក់ខ្ញាក់ក៏ស្រាប់តែមកកេះខ្នងគាត់ពេលដែលគាត់ងាកទៅដល់អ្នកគ្នាដឹងទេគឺជាប្អូនប្រុសរបស់គាត់នោះទេហ្នឹងហើយសំបីតែចំណុចហ្នឹងក៏ខ្ញុំចាប់អារម្មណ៍មែនទែនខ្ញុំគិតថាពីណាគេមកកេះខ្នងគាត់តាមពិតគឺជាប្អូនប្រុសរបស់គាត់នោះទេគឺគាត់ពេលនោះគឺភ័យលុះព្រលឹងមែនទែននៅពេលដែលគាត់ងាកមកឃើញប្អូនប្រុសរបស់គាត់គាត់ក៏ស្រាប់តែអញខំតែភ័យហ่ะស្មានតែពីណាគេហ្នឹងហើយដល់ពេលនោះគាត់ឃើញប្អូនប្រុសរបស់គាត់ក៏បានប្រមូលស្មារតីនិងអារម្មណ៍របស់គាត់មករីដើមវិញហើយគាត់ក៏បានងូតទឹកជាធម្មតារួចលុបពេលដែលងូតទឹករួចគាត់ក៏បានស្លៀកពាក់និងឲ្យចូលដេកជាធម្មតាចឹងទៅលុះប្រហែលជាពាក់កណ្ដាលអត្រាតអ្នកទាំងអស់គ្នាប្រហែលជាពាក់កណ្ដាលអត្រាតហ្នឹងស្រាប់តែទីនឹងមានអារម្មណ៍មួយថាចុកនោមគាត់ក៏បានងើបពីលើគ្រែដើរទៅនោមក្នុងក្រាបផ្ទះនៅពេលដែលដើរទៅនោមនៅក្រាបផ្ទះហ្នឹងគាត់ស្រាប់តែមានខ្យល់បក់មកល្វិចល្វិចពីក្រោយខ្នងរបស់គាត់ហ្នឹងធ្វើឲ្យអារម្មណ៍មួយព្រឺសម្បុរខ្ញាក់ខ្ញាក់ឲ្យលឺសំឡេងមួយលក្ខណៈគាត់ស្ដាប់ទៅវាដូចជាធ្ងន់ធ្ងរបន្តិចដូចស្រែកបន្តិចចឹងណាទាំងអស់គ្នាខ្ញុំពិបាកបញ្យល់ដែរកន្លែងហ្នឹងហ្នឹងហើយនៅពេលនោះគាត់មានអារម្មណ៍ថាព្រឺសម្បុរខ្ញាក់ឲ្យព្រឺសម្បុររួមដៃរួមជើងរួមខ្នងគឺព្រឺខ្ញាក់សំបែសក់របស់គាត់ក៏បានពេលនោះគាត់ក៏បញ្ញាប់បញ្ញារត់ចូលផ្ទះយ៉ាងលឿនអ្នកទាំងអស់គ្នារត់ចូលផ្ទះយ៉ាងលឿនហើយក៏បានចូលសម្រានជាធម្មតាហ្នឹងហើយលុះពេលព្រឹកឡើងគាត់ក៏បានដេញគោហ្នឹងទៅចោលនៅក្បែរចំណុចមួយប៉ុន្តែមិនមែនចំណុចដើមជ័យហ្នឹងឯងគាត់ក៏ខ្វៀលគោកន្លែងផ្សេងចំណុចផ្សេងនេះធម្មតាអញ្ចឹងទៅប្រហែលជាបានលបាក់ប្រហែលជាបាន2ថ្ងៃអ្នកទាំងអស់គ្នាប្រហែលបានជា2ថ្ងៃនេះគាត់ក៏បានដេញគោទៅស៊ីក្បែរនឹងទៀតពីព្រោះអីគាត់គិតថាទុកឲ្យស្មៅនោះវារៀងលោះបន្តិចឲ្យគោនឹងស្រួលស៊ីអញ្ចឹងណាពីព្រោះអីគាត់មិនហ៊ានដេញគោឲ្យទៅក្រោមដើមជ្រែងទេពីព្រោះអីនៅក្បែរក្បែរដើមជ្រែងហ្នឹងប្រហែលជា2 3ម៉ែត្រក្បែរដើមជ្រែងហ្នឹងគឺមានស្មៅដុះច្រើនមែនតើអីព្រៃដើមឈើប៉ិនប៉ិនកំភុនជើងអីចឹងទៅហើយមានតែដើមជ្រៃមួយទេដែលធំជាងគេហ្នឹងអីតាមដែលអ្នកភូមិនិយាយមកដើមជ្រៃហ្នឹងគឺគេឈ្មោះហាក់អោយឈ្មោះថាដូនជ្រៃតាមដែលគាត់បញ្ជាក់ប្រាប់ហ្នឹងហ្នឹងហើយនៅពេលនោះក៏បានដេញគោនៅស៊ីជុំវិញបរិវេណហ្នឹងហើយគាត់ក៏បានដើរលេងមកផ្ទះវិញចឹងដើរលេងជាធម្មតានៅពេលដែលថ្ងៃគាត់ទៅដើរទៅមើលគោរបស់គាត់ហ្នឹងនៅពេលដែលដើរទៅមើលគោរបស់គាត់ហ្នឹងគឺគោរបស់គាត់ក៏ស៊ីនៅជុំវិញបរិវេណហ្នឹងដែរគាត់ក៏បានដេកលេងអីជាធម្មតាមើលគោនៅពេលនោះដែលគាត់កំពុងតែដេកលេងក៏ស្រាប់តែលុកមកស្របក់ទៀតនៅពេលដែលគាត់លុកមួយស្របក់ហ្នឹងនៅក្នុងការយល់សពរបស់ទីហ្នឹងគាត់កំពុងតែដេកលងលុកហ្នឹងលក្ខណៈអាលក្ខណៈពាក់កណ្ដាលដឹងខ្លួនខ្ញុំតែងតែនិយាយចឹងអាលក្ខណៈអាលីវលីក៏ស្រាប់តែឃើញនារីម្នាក់ឈរបែកខ្នងនៅចុងជើងរបស់គាត់នៅឯក្រោមដើមឈើមួយហ្នឹងហើយនៅក្រោមដើមឈើមួយចម្ងាយប្រហែលជា50 60ម៉ែត្រពីដើមជ្រៃហ្នឹងណាហ្នឹងនៅឈរក្រោមដើមនៅឈរចុងជើងរបស់គាត់ហ្នឹងបែកខ្នងមកកាន់គាត់គាត់ក៏បានដឹងខ្លួនព្រឹតក៏ងើបមើលក៏មិនឃើញអីទេអត់មានឃើញអីទៅសោះហ្នឹងហើយគាត់ក៏បានដាក់ខ្លួនដេកម្ដងទៀតនៅពេលដែលដាក់ខ្លួនដេកម្ដងទៀតនោះណានៅពេលដែលដាក់ខ្លួនដេកម្ដងទៀតហ្នឹងគាត់ក៏បានភ្ញាក់ដឹងខ្លួនម្ដងទៀតគឺលបាក់ប្រហែលជាម៉ោង3អ្នកទាំងអស់គ្នាប្រហែលជាម៉ោង3ហ្នឹងព្រោះអីថ្ងៃត្រេតថ្ងៃទេទៅហើយហ្នឹងហ្នឹងថ្ងៃទេហើយចឹងធ្វើគាត់ហ្នឹងងើបមកគាត់ក៏បានឃើញគោរបស់គាត់ហ្នឹងទៅស៊ីនៅក្រោមដើមជ្រៃហ្នឹងទៀតពេលនោះគាត់កំពុងតែភ្ញាក់មកហ្នឹងគឺមានអារម្មណ៍មួយថាមួម៉ៅគាត់មិនគិតថាទៅហៅឪពុករបស់គាត់មកទេពីព្រោះអីគាត់ខឹងគោរបស់គាត់ទៅស៊ីនៅក្រោមដើមជ្រៃហ្នឹងតាំងដែលគាត់រៀងខ្លាចញញឹតអីតាំងដែលឪពុកម្ដាយរបស់គាត់ឬគាត់គាត់ឬក៏ទីនេះបានលឺអ្នកភូមិហ្នឹងនិយាយតគ្នាថាមិនអោយកូនចៅអីដើរម្នាក់ឯងទៅក្រោមដើមជ្រៃហ្នឹងទេគាត់អោយដើរទៅទេខ្លាចមានបញ្ហាអីផ្សេងផ្សេងចឹងទៅទីក៏មានអារម្មណ៍ថាខឹងមែនតើគាត់គាត់មិនបានដើរសម្ដៅទៅផ្ទះវិញទេនៅពេលនោះទីក៏បានដើរសម្ដៅកាន់ដំបងមួយប្រហែលជាប៉ុនកដៃគឺដើរសម្ដៅទៅដេញគោរបស់គាត់គាត់នឹកឃើញនឹកក្នុងចិត្តថាដើរទៅដល់គឺវាយគោរបស់គាត់និងសំពងគោរបស់គាត់តែម្ដងហ្នឹងហើយដើម្បីបញ្ចេញកំហឹងរបស់គាត់ហ្នឹងនៅពេលដែលគាត់ដើរល្បាក់ប្រហែលជាជិត10ម៉ែត្រដល់10ម៉ែត្រជិតដល់ដើមជ្រៃហ្នឹងប្រហែលជា10ម៉ែត្រហ្នឹងហើយគាត់ស្រាប់តែឃើញអាសំទោសមែនទេចំណុចហ្នឹងគាត់ស្រាប់តែខ្យល់បក់មកខុសប្លែកជាធម្មតាទៀតហ្នឹងហើយ បក់មកខុសប្លែកជាធម្មតានឹងធ្វើឲ្យដើមជ្រៃនេះត្រេតចុះឡើងចុះឡើងមិនជ្រៃហ្នឹងត្រេតចុះឡើងទៅវិញទៅមកទៅវិញទៅមកទៅវិញទៅមកគាត់ស្រាប់តែឮសំឡេងស្រែកហៅគាត់ថាអាទីអាទីនឹងឯងដើមនេះឯងដើមនេះនៅក្នុងស្រុកតិចរបស់គាត់គឺឮសំឡេងមនុស្សស្រីច្បាស់ណាស់គឺបានស្រែកហៅគាត់ហ្នឹងឲ្យដើរសម្ដាប់មកហ្នឹងហ្នឹងហើយទីពេលនោះក៏បានឮសំឡេងដែលឮស្រែកហៅរបស់គាត់ហើយអាសំឡេងស្រែកដែលហៅគាត់ហ្នឹងហើយគាត់ក៏បានចិត្តតែដើរគាត់ក៏បានចិត្តតែញាក់ឆ្វេងស្ដាំមើលថាពីណាគេហៅគាត់ហ្នឹងហើយក៏ឮសំឡេងថាអាទីឯងដើរមកនេះឯងដើរមកនេះចឹងណាសំបីតែខ្ញុំនិយាយក៏ព្រឺសម្បុរដែរនៅពេលនោះទីគាត់ចិត្តតែប្រមើលមើលតាំងដែលដើមជ្រៃហ្នឹងវាមានអាកាសធាតុហ្នឹងខុសប្លែកតែគឺខ្យល់បក់មកខុសប្លែកធម្មតាវាលន់កកាត់ជាមួយមេឃឈើនឹងវាប៉ះគ្នាលន់ជាមួយនឹងសំឡេងស្លឹកជ្រៃហ្នឹងប្រកប្រាវប្រកប្រាវចឹងណាហើយតាំងដែលបរិវេណជុំវិញដើមជ្រៃហ្នឹងក៏មានខ្យល់តែមានតែចំណុចដើមជ្រៃនឹងមួយទេហ្នឹងអាហ្នឹងវាដូចអាកាលពីដើមចឹងដែលគាត់ជួបចឹងប៉ុន្តែទីដែលឮសំឡេងនឹងស្រេចហៅគាត់នៅក្នុងតិចទីក៏បានចិត្តតែដើរសំដៅបណ្ដាហើយក៏បានដេញគោរបស់គាត់ហ៊ុយហ៊ុយហ្នឹងនៅពេលដែលគាត់ដេញគោរបស់គាត់ហ៊ុយហ៊ុយដេញចេញពីដើមជ្រៃបានប្រហែលជា3 4ជំហានហ្នឹងគាត់សឹកតែឮសំឡេងមួយស្រេចដាក់តិចរបស់គាត់ខ្លាំងមែនទែនហែងចង់តំណាហែងចង់តំណាហ្នឹងសំឡេងស្រេចដាក់គាត់ចឹងណាហែងចង់តំណាទីក៏បានងាកទៅក្រោយផ្លេតគឺគាត់បានអត់មានគឺគាត់បានឃើញមនុស្សស្រីម្នាក់ហ្នឹងកំពុងតែអង្គុយសណ្ដូកជើងនៅលើមែកជ្រៃមួយតាំងដែលគាត់សក់ហ្នឹងសក់ហ្នឹងទម្លាក់មកអ្នកទាំងអស់គ្នាសក់ទម្លាក់មកបាំងមុខចិត្តប៉ុន្តែគាត់មើលកែភ្នែករបស់នារីម្នាក់ហ្នឹងគឺច្បាស់មែនតើគឺបើកកលួនកលួនធំមែនតើគឺសម្លឹងមកកាន់គាត់តាំងដែលថ្ងៃពេលថ្ងៃហ្នឹងហ្នឹងតាំងដែលពេលថ្ងៃហ្នឹងគឺសម្លឹងមកកាន់គាត់ហ្នឹងហើយនៅពេលដែលសម្លឹងមកកាន់គាត់អីទីក៏បានរត់ផាកញ្ញាអ្នកទាំងអស់គ្នាគឺបានរត់ចេញពីទីចំណុចនៃដើមជ្រៃហ្នឹងហើយគឺរត់យ៉ាងលឿនដួលទាំងទៅដាប់ទៅដួសផងទាំងអស់គ្នាគឺឲ្យដីហ្នឹងប្រឡាក់គាត់ហុយប្រឡាក់គាត់ពេញហ្នឹងពេញខ្លួនប្រាណរបស់គាត់ហ្នឹងគឺគាត់រត់បដាស្រែកបដាថាខ្មោចលងខ្មោចលងខ្មោចលងចឹងតារត់មកប្រាប់ឪពុកម្ដាយរបស់គាត់ឯអ្នកភូមិគឺចេញមកមើលមែនទេនៅពេលដែលឃើញទីរត់សម្ដាប់ផ្ទះហ្នឹងគឺទីគិតតែស្រែកថាខ្មោចលងខ្មោចលងចឹងណានៅពេលដែលទីមកដល់ផ្ទះហើយទីគិតតែដេកញ័រញាក់យ៉ាងអីក៏ប្រាប់ប្រាប់នៅហេតុការណ៍ដែលបានជួបទៅកាន់ឪពុកម្ដាយរបស់គាត់ហ្នឹងហើយនៅពេលដែលប្រាប់ឪពុកម្ដាយរបស់គាត់ហើយឪពុកម្ដាយរបស់គាត់ហ្នឹងគឺបានទៅអញ្ជើញលោកយាយម្នាក់ដែលខាងចូលរូបចូលអីចឹងណានៅពេលដែលលោកយាយម្នាក់ដើរមើលហើយគាត់ក៏បានអុជធូបបន់ស្រន់ចេះចោះចឹងទៅនៅផ្ទះរបស់ទីហ្នឹងហើយទីហ្នឹងក៏មិនមានអារម្មណ៍មួយថាធូរស្រាលដែរមិនដឹងជាមូលហេតុអីគឺអត់មានអារម្មណ៍ថាមូលអត់អត់គឺគាត់អត់មានអារម្មណ៍ថាធូរស្រាលក៏ប្រាប់ទៅឪពុកម្ដាយរបស់គាត់នឹងថានៅតែភ័យខ្លាចនៅតែខ្លាចខ្លាចចឹងណានៅតែភ័យខ្លាចចឹងទៅនៅពេលដែលទីកំពុងតែញ័រញាក់ហ្នឹងឪពុកម្ដាយរបស់គាត់ក៏បាននិយាយជាមួយលោកយាយនឹងថាម៉េចម៉ែលោកយាយយើងអញ្ជើញអ្នកខាងភ្លេងខាងអីទៅបញ្ចន់រូបមើលថាទៅបញ្ចន់រូបរូបមើលហ្នឹងថាវាមានបញ្ហាអីខ្លះវាមានហេតុការណ៍អីខ្លះចឹងទៅនៅពេលនោះទៀតសតលោកយាយក៏បានយល់ព្រមអឺជាមួយនៅពេលប្រហែលជាបាន2 3ថ្ងៃនៅពេលដែលថ្ងៃសិលហ្នឹងគេក៏បាននាំទីហ្នឹងទៅបញ្ចន់រូបនៅកន្លែងដើមជ្រៃហ្នឹងអេព្រមទាំងមនុស្សមួយកន្លះផ្សឹងតែកន្លះភូមិដែលចាស់ចាស់ខាងចឹងចឹងណាគាត់ទៅជាមួយគ្នាណាគេមានកាច់បាយសេកាច់អីចឹងទៅវាព្រោះអីមើលទៅទីកាន់តែជ្រុះសក់បណ្ដាបណ្ដាឈឺកាន់តែធ្ងន់ចឹងណាយកទៅពេទ្យក៏ពេទ្យមើលមិនជាចឹងទៅនៅពេលដែលគេចាប់ផ្ដើមវាយភ្លេងចូលរូបហ្នឹងហើយស្រាប់តែលោកយាយនឹងចូលគេចូលរូបហើយក៏បាននិយាយខ្លាំងខ្លាំងថាវាហ្នឹងវាហ្នឹងប្រមាថកន្លែងអញវាដើរជន់ពេលរបស់អញតាំងដែលអញកំពុងតែស៊ីចុកហើយវាយកក្របចម្ពាមបាញ់មកកាន់អញទៀតហ្នឹងហើយហ្នឹងហើយវាយកក្របចម្ពាមបាញ់មកកាន់អញទៀតពេលនោះគេឪពុកម្ដាយរបស់ទីនេះគឺបានយំអង្វរទៅដល់គេហ្នឹងគឺគេថាមិនព្រមតែគេនិយាយថាអញនឹងយកជីវិតវាឲ្យបានអញនឹងយកជីវិតវាបានគឺតែប៉ុណ្្នឹងអញ្ចឹងតាំងដែលនិយាយមកតាំងកំហឹងអញ្ចឹងទៅអ្នកដែលគេកំពុងតែចូលរូបហ្នឹងនិយាយមកតាំងកំហឹងប្រាប់ឪពុកម្ដាយរបស់ទីនិងប្រាប់អ្នកភូមិផ្សេងទៀតដែលបានទៅចូលរួមហ្នឹងដែលបានទៅមើលហ្នឹងគឺគេនិយាយខ្លាំងខ្លាំងហើយចំណែកតាមួយដែលសម្រាប់ដែលសួរសំណួរនឹងការឆ្លើយឆ្លងជាមួយអមនុស្សដែលចូលរូបហ្នឹងក៏បាននិយាយថាឥឡូវត្រូវការអីបើសិនជាមិនយកជីវិតក្មេងប្រុសម្នាក់នឹងចឹងណាមិនយកជីវិតទីហ្នឹងគេសួរថាត្រូវការអីចង់បានអីប្រាប់មកគេនឹងធ្វើជូនគេគិតថាគេមិនត្រូវការគេត្រូវការតែជីវិតក្មេងប្រុសម្នាក់ហ្នឹងពីព្រោះអីទីបានប្រមាថកន្លែងគេហ្នឹងហើយដោយសារតែប្រមាថកន្លែងគេហ្នឹងហើយធ្វើឲ្យគេមានការខឹងសម្បាជាខ្លាំងហ្នឹងទៅនៅពេលដែលគេអង្វរកចង់ឡើងចង់ឡើងគេក៏យល់ព្រមថាអើបើសិនជាម្នាក់ម្នាក់ចង់សិតតែអង្វរកហើយអញក៏យល់ព្រមដែរ ណាគេនិយាយថាអញក៏យល់ព្រមដែរដូច្នេះអញសុំតែមន់ស្ងមួយទេអាមន់ស្ងមួយគូទេហ្នឹងហើយមិនម៉ាស្អែកនឹងយកមកសែនឲ្យអញហ្នឹងហើយសែនឲ្យអញនៅពេលម៉ោងលបាក់ប្រហែលជា8យប់ហ្នឹងឲ្យវាដើរមកសែនតែម្នាក់ឯងហាមមានអ្នកផ្សេងដើរមកជាមួយហ្នឹងគឺនិយាយចឹងនៅម៉ោង8យប់ស្អែកឡើងណាហើយនៅពេលដែលអញនិយាយថាយល់ព្រមឲ្យគេមកឲ្យវាមកសែនឲ្យអញហ្នឹងអញនឹងឲ្យវាជាភ្លាមភ្លាមនៅពេលនោះវាហាក់បីហាក់វាហាក់បីដូចជាអច្ឆរិយៈពេកអ្នកទាំងអស់គ្នាស្រាប់តែពេលនោះទីក៏បានងើបក្រេះហ្នឹងលែងអីអ្នកទាំងអស់គ្នាស្រាប់តែលែងអីនៅពេលដែលគាត់ងើបមកលែងអីចឹងទៅក៏អ្នកដែលចូលរួមនោះក៏គេចេញទៅវិញហើយគេក៏បាននិយាយប្រាប់ទីនឹងចេះចោះចឹងទៅថាស្អែកឡើងហ្នឹងត្រូវតែពេលយប់ប្រហែលជាម៉ោង8អីហ្នឹងយកមន់ស្ងដែលឪពុកម្ដាយធ្វើហ្នឹងយកមកសែនឲ្យទីក៏បានអង្វរពុកឪពុកម្ដាយអង្វរដែលអ្នកញាតិចិត្តខាងចឹងណាឲ្យថាឲ្យជូនមកឲ្យជូនគាត់មកចឹងគាត់មិនហ៊ានដើរមកតែឯងនោះទេគឺគាត់មិនហ៊ានដើរមកតែឯងទេឪពុករបស់គាត់ក៏ចង់ជូនមកដែរឪពុកម្ដាយរបស់គាត់ក៏ចង់ជូនមកដែរគឺគាត់យល់ចិត្តកូនរបស់គាត់ណាអារម្មណ៍ជាឪពុកម្ដាយគឺអាណិតកូនចឹងតាំងតែកូនកំពុងតែភ័យខ្លាចហ្នឹងហើយឪពុកម្ដាយរបស់គាត់មិនដឹងជាធ្វើម៉េចទេក៏ឲ្យកូនរបស់គាត់នឹងថាកូនឯងដើរទៅតែឯងទៅពីព្រោះឯងគេឲ្យកូនឯងដើរទៅតែឯងទេមិនមែនឲ្យទៅជាមួយអ្នកផ្សេងទេពីព្រោះឯងបើដើរទៅជាមួយអ្នកផ្សេងគេមិនទទួលហើយគេថែមទាំងយកជីវិតរបស់កូនទៀតប៉ុន្តែឪពុកជូនកូនត្រឹមបានតកដាផ្លូវនៅពេលបញ្ហាអីកូនស្រែកហៅឪពុកទៅនៅពេលដែលទីដើរទៅហ្នឹងទីបានកាន់សម្ដែងសំទោសខ្ញុំនិយាយរំលងនៅពេលយប់ឡើងហ្នឹងនៅពេលយប់ឡើងផែជាម៉ោង7ជាម៉ោង8ទីក៏បានកាន់មន់ស្ងមួយថាសនឹងដែលឪពុកម្ដាយរបស់គាត់រៀបចំឲ្យរួចជាស្រេចហ្នឹងគឺបានកាន់មកឲ្យឲ្យទីហ្នឹងកាន់យកមកសែនហ្នឹងមានធូបមានទៀនអញ្ចឹងទៅទីក៏បានប្រចាំងភ្លើងកាត់ឲ្យពាក់នៅចောកក្បាលដើរតាំងម៉ោង8យប់ហ្នឹងគឺដើរម្នាក់ឯងបដាព្រឺសម្បុរខ្ញាក់ខ្ញាក់បដានឹងដើររហូតមកដល់ដើមជ្រៃហ្នឹងនៅពេលដែលដើរមកដល់ចំណុចដើមជ្រៃហ្នឹងហើយគាត់សិតតែមានអារម្មណ៍មួយថាព្រឺសម្បុរខ្ញាក់ខ្ញាក់មែនតើហើយក៏បានឮសំឡេងមនុស្សស្រីនិយាយថាណោះសំទោសនៅពេលដែលនៅពេលនោះគាត់បានឮសំឡេងមនុស្សស្រីហ្នឹងសំឡេងធ្ងន់ធ្ងរនៅក្នុងទឹកចិត្តរបស់គាត់ចឹងទៀតណាបងប្អូនឮពីរដងណានឹងនៅពេលនោះក៏បានខ្យល់បក់មកជាខ្លាំងកាត់ជាមួយនឹងដើមជ្រៃនឹងទៀតគឺកាត់មែនតើគឺកាត់ខ្លាំងមែនតើគឺក៏កាត់មែកជ្រៃនឹងនឹងដើមជ្រៃនឹងទៀតគឺកាត់ងឹតងត់ងឹតងត់ងឹតងត់ចឹងណាហើយស្រាប់តែបានក៏កាត់នៅដើមជ្រៃក៏ឮសំឡេងឆ្កែព្រុសនៅជុំវិញបរិវេណនឹងមែនតើតាំងដែលគ្មានឆ្កែណាបងប្អូនសំឡេងឆ្កែព្រុសនឹងលូហើយសំបីដល់សំឡេងឆ្កែព្រុសនឹងលូហើយលាជាមួយនឹងសំឡេងឆ្មាស្រែកគេអ្នកទាំងអស់គ្នាហ្នឹងហើយលាជាមួយនឹងសំឡេងឆ្មាស្រែកធ្វើឲ្យគាត់នោះព្រឺសម្បុរមែនតើហើយពេលនោះទៀតសតក៏បានពេលនោះគេពេលនោះគាត់ក៏បានបិទភ្នែកសច្ចាសុំទោសកម្មាទោសគេណាហ្នឹងហើយសុំទោសកម្មាទោសគេហើយនៅពេលដែលគាត់កំពុងតែបិទភ្នែកសុំទោសកម្មាទោសគេគាត់បើកភ្នែកវិញគាត់បានឃើញមនុស្សស្រីម្នាក់ឈរនៅពីមុខគាត់អ្នកទាំងអស់គ្នាជីវសមរតាំងដែលគាត់ពាក់ភ្លើងកែប្រចាំងទៅគឺឃើញច្បាស់មែនដែរប៉ុន្តែមនុស្សស្រីម្នាក់នេះគឺអត់មានជើងទេមានត្រឹមតែរោគត្រឹមកំភួនជាងប៉ុណ្ណោះហ្នឹងវែងត្រឹមកំភួនជាងប៉ុណ្ណោះគឺរោគហ្នឹងណាគឺកំពុងតែសម្លឹងមកកាន់គាត់ដោយទឹកមុខចង់កំហឹងមែនទេនៅពេលនោះទីក៏បានដួលសន្លប់នៅកន្លែងនេះតែម្ដងផែជាព្រឹកឡើងបានជាគាត់ដឹងខ្លួនគឺគាត់ដឹងខ្លួនគឺនៅឯផ្ទះរបស់គាត់ពីព្រោះអីនៅពេលដែលសែនហ្នឹងហើយគឺធ្វើឲ្យគាត់ហ្នឹងអាសំទោសនៅពេលដែលសែនហើយគឺឪពុកម្ដាយរបស់គាត់ដែលជូនគាត់បានប្រហែលជាពាក់កណ្ដាលផ្លូវគឺបាត់គាត់កូនគាត់យូរពេកហើយគាត់គិតថាមានបញ្ហាអីគាត់ក៏បានទៅអញ្ជើញលោកយាយដែលចូលរូបហើយអឺលោកតាចាស់ចាស់ដែលគេខាងចឹងចឹងណាខាងសែនព្រានសែនអីចឹងណាក៏បានទៅមើលនៅចំណុចនៅដើមជ្រៃហ្នឹងនៅពេលដែលគេទៅមើលគឺបានឃើញទីនេះគឺបានដួលសន្លប់ដួលដួលចាំងលោតជង្គង់អ្នកទាំងអស់គ្នាគឺកាប់មុខសន្លប់នៅខាងមុខដើមជ្រៃហ្នឹងគេក៏បានលើកយកគាត់ហ្នឹងមកផ្ទះវិញនៅពេលដែលព្រឹកឡើងទីគេក៏បានសួរហេតុការណ៍ដែលទីជុំថាម៉េចខ្លះទីក៏បាននិយាយថានៅពេលដែលគាត់កំពុងតែសច្ចាសុំខមាទោសគេកំពុងតែបិទភ្នែកហ្នឹងគាត់សត្វតែបើកភ្នែកមកវិញគឺបានឃើញនារីម្នាក់ឈរនៅខាងមុខរបស់គាត់ខាងមុខរបស់គាត់ហ្នឹងនៅពេលនោះយាយលោកយាយម្នាក់នោះក៏បាននិយាយថាមាននឹងទៀតមាននឹងទៀតហ្នឹងហើយហ្នឹងហើយដោយសារតែទីបានលឺលោកយាយគាត់និយាយថាមាននឹងទៀតមាននឹងទៀតគាត់ក៏បានសួរនៅសាច់រឿងរ៉ាវហើយឪពុកម្ដាយរបស់គាត់ក៏ឆ្ងល់ថាវាមិនមករឿងរ៉ាវហ្នឹងលោកយាយហ្នឹងគឺគាត់កាលដែលគាត់និយាយមកគឺកាលពីនៅក្មេងកាលដែលគាត់នៅវ័យប្រហែលជាលបាក់ជា30អីហ្នឹងគឺមាននារីម្នាក់ហ្នឹងគឺបានតែចងកនៅឯចំណុចហ្នឹងហ្នឹងដោយសារតែខូចចិត្តរឿងស្នេហាអញ្ចឹងណា គឺបានទៅខូចចិត្តរឿងស្នេហាហើយប្រហែលជាយូរមកហើយហ្នឹងហើយគឺមិនដែលមានរឿងរ៉ាវអីលងបន្លាចទេប្រហែលជាលងបន្លាចគឺលងបន្លាចតិចតួចចឹងណាលងបន្លាចអ្នកដែលធ្វើស្រែនៅក្បែរហ្នឹងឲ្យឃើញជារូបភាពនារីម្នាក់ហ្នឹងផ្សេងផ្សេងចឹងតាមដែលគេឃើញចឹងទៅហើយសាច់រឿងគឺមានតែប៉ុណ្្នឹងទេតាមដែលទីបាននិយាយប្រាប់ពីព្រោះអី background នៃសាច់រឿងហ្នឹងគឺគាត់មិនដឹងច្បាស់ទេគឺគាត់ច្បាស់តែរឿងដែលគាត់បានជួបហ្នឹងហើយអ្នកទាំងអស់គ្នារឿងរ៉ាវរបស់ទីហ្នឹងគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយដូច្នេះខ្ញុំសូមបន្ថែមសាច់រឿងមួយទៀតដើម្បីយកមកចែករំលែកចែកជូនទៅដល់អ្នកទាំងអស់គ្នានឹងបានស្ដាប់ជាបន្តបន្ទាប់ដើម្បីបំពេអារម្មណ៍របស់អ្នកទាំងអស់គ្នានឹងបានស្ដាប់កំសាន្តសាច់រឿងមួយនេះគឺខ្ញុំទទួលនឹងដឹងឮមិនតែទទួលទេគឺខ្ញុំដឹងឮពីអឺប្អូនប្រុសម្នាក់ដែលគាត់មានឈ្មោះថាសានហើយគាត់ជាសិស្សវត្តអ្នកលក្ខណៈជាក្មេងវត្តគឺគាត់ទៅរស់នៅវត្តពីព្រោះអីគាត់មានឪពុកម្ដាយជាគាត់ជាកូនកំព្រាឪពុកម្ដាយរបស់គាត់ហ្នឹងគឺបានស្លាប់ចោលអស់ហើយហើយរឿងរ៉ាវរបស់គាត់ជួបហ្នឹងគឺនៅក្នុងអំឡុងឆ្នាំ2012ដែរហ្នឹងហើយប៉ុន្តែសាច់រឿងដែលគាត់ជួបហ្នឹងគឺក្នុងអំឡុងឆ្នាំ2012ហ្នឹងគឺនៅក្នុងថ្ងៃមួយហ្នឹងខ្ញុំនិយាយអំពី background នៃសាច់រឿងមុននឹងចូលសាច់រឿងរបស់សានហ្នឹងនៅក្នុងថ្ងៃមួយហ្នឹងមានបុរសជាប្តីប្រពន្ធ2នាក់គាត់មានរឿងរ៉ាវចម្រុងចម្រាស់គ្នាជាខ្លាំងឪពុកជាអ្នកប្តីជាអ្នកផឹកស្រាជាអ្នកញៀនស្រាណាទាំងអស់គ្នានឹងប្តីជាអ្នកញៀនស្រាហើយចំណែកប្រពន្ធជាអ្នកញៀនល្បែងហ្នឹងហើយគឺគាត់តែងតែឆ្លុះគ្នាជារៀងរាល់ថ្ងៃមិនដែលលុះថ្ងៃនោះទេអត់តែពេលយប់ឡើងគឺតែងតែឆ្លុះគ្នាហើយគាត់នៅក្បែរវត្តទៀតហើយពេលខ្លះឪពុកអាច្រឡំសំទោសពេលខ្លះប្តីរបស់មីងមុំហ្នឹងហ្នឹងហើយខ្ញុំសុំនិយាយឈ្មោះប្រពន្ធចុះហ្នឹងប្តីរបស់មីងមុំហ្នឹងគឺគាត់តែងនៅពេលដែលគាត់ស្រវឹងខ្លាំងមែនទែនគាត់ឆ្លោះជាមួយប្រពន្ធរួចរាល់ហើយគឺតាញ់តែតែមកឌៀមដាមជាមួយនឹងប្រសង់ចតប្រពន្ធចេះចោះចឹងណាហ្នឹងហើយនិយាយជេរបតិចប្រសង់ផ្ដាសាប្រសង់ហ្នឹងនៅពេលដែលសម័យថ្ងៃមួយគឺគាត់បានទៅផឹកស៊ីមួយកន្លែងនឹងតាមដែលសានបានបញ្ជាក់ប្រាក់មកគឺគាត់បានទៅផឹកស៊ីនៅឯផ្ទះមួយកន្លែងផ្ទះអ្នកចិត្តខាងអញ្ចឹងណាគាត់ក៏បានផឹកស៊ីហើយក៏បាននិយាយជាមួយអ្នកចិត្តខាងហ្នឹងថាចាអើអញទៅហើយវើអញទៅហើយវើគាត់និយាយគាត់និយាយអញ្ចឹងជាមួយអ្នកចិត្តខាងហ្នឹងប្តីមីងមុំគាត់និយាយអញ្ចឹងនៅពេលដែលនោះគេមិនជាសង្ស័យអីទេគេថាគាត់ទៅផ្ទះនៅពេលនោះដែលគាត់ដែលពេលដែលគាត់ទៅផ្ទះហើយគាត់ក៏បានចងកខ្លួនឯងសម្រាប់នៅលើគាត់ក៏បានធ្វើអត្តឃាតដោយខ្លួនឯងគឺការចងកសម្រាប់ខ្លួនឯងលើផ្ទះហ្នឹងហើយនៅពេលដែលចងកហ្នឹងគឺប្រពន្ធរបស់គាត់ដែលឈ្មោះថាមីងមុំហ្នឹងគឺអត់នៅផ្ទះទេកូនរបស់គាត់ពីរនាក់ទៀតក៏អត់នៅផ្ទះដែរគឺមីងមុំហ្នឹងគឺបានទៅលេងបៀហើយកូនរបស់គាត់គឺបានទៅនៅខាងយាយចឹងទៅហ្នឹងហើយគឺបានទៅនៅខាងយាយនៅពេលដែលមីងមុំមកពីលេងបៀប្រហែលជាយប់ប្រហែលជាម៉ោង9យប់គឺគាត់បានបើកទ្វារចូលផ្ទះហ្នឹងគឺជាប់កលឹះជាប់កលឹះគាត់ក៏បានតាមប្រហោងទ្វារហ្នឹងពីព្រោះអីចិញ្ចាំងទ្វាររបស់គាត់ជាផ្ទះខ្ពស់ប៉ុន្តែសងខាងបាំងស្លឹកហ្នឹងហើយសងខាងបាំងស្លឹកមិនមែនជាបាំងឈើបាំងអីទេពីព្រោះគ្រួសាររបស់គាត់មិនជាអ្នកធូធាទេគឺសងខាងគឺបាំងស្លឹកនៅពេលហ្នឹងគាត់ក៏បានតាមប្រហោងទ្វារដែលប្រាស្លឹកបាំងហ្នឹងធ្វើទ្វារណាប្រាស្លឹកធ្វើទ្វារហ្នឹងគាត់ក៏បានវែកមើលក៏បានឃើញជើងប្តីរបស់គាត់កំពុងតែអន្តោកគាត់ក៏ឆ្ងល់ថាគាត់ក៏បានសម្លឹងមើលបណ្ដាបណ្ដាពីក្រោមដល់លើគឺបានឃើញប្តីរបស់គាត់ហ្នឹងកំពុងតែចងកពេលនោះគឺគាត់ស្រែកយំតែម្ដងណាទាំងអស់គ្នាគឺគាត់ស្រែកយំខ្លាំងមែនទែនរហូតដល់ផ្អើលអ្នកចិត្តខាងនៅក្បែរហ្នឹងនៅពេលដែលគាត់ស្រែកយំផ្អើលអ្នកចិត្តខាងហើយគាត់ក៏បានស្រែកប្រាប់អ្នកចិត្តខាងថាប្តីរបស់គាត់គឺបានស្លាប់ហើយបានចងកសម្រាប់ខ្លួនហើយនៅពេលនោះអ្នកចិត្តខាងក៏បានមកមើលជុំគ្នាហើយគាត់អ្នកចិត្តខាងក៏បានជួយយកអាសាដែរក៏បានទៅអញ្ជើញតាអាចារ្យហ្នឹងមកជួយដោះសពដែលកំពុងតែចងកនៅក្នុងផ្ទះហ្នឹងនឹងក៏បានដោះសពចុះមកក្រោមហើយក៏បានធ្វើបន់តាមប្រពៃណីជាធម្មតាអញ្ចឹងស្អែកឡើងក៏ធ្វើបន់តាមប្រពៃណីជាធម្មតាអញ្ចឹងនៅបានដែលបន់7ថ្ងៃរួចរាល់ហើយអស់អ្នកទាំងអស់គ្នាគឺមីងមុំកំពុងតែដេកហ្នឹងដេកជាមួយកូនគាត់ហ្នឹងកំពុងតែដេកជាមួយកូនគាត់ពេលយប់ហ្នឹងគាត់ស្រាប់តែឮសំឡេងសម្រាប់ជើងដើរក្រោមផ្ទះរបស់គាត់ហើយអានាបផ្ទះរបស់គាត់គឺលក្ខណៈវាយអាសេជាអានាបណាបងប្អូនធ្លាប់ឃើញទេផ្ទះបាំងជញ្ជាំងបាំងស្លឹកប៉ុន្តែអានាបផ្ទះហ្នឹងគឺការវាយឫស្សីហ្នឹងហ្នឹងការពុះឫស្សីវាយធ្វើជារនាបចឹងទៅគាត់ការកតេលសម្រានហ្នឹងនៅពេលដែលគាត់កំពុងតែសម្រានគាត់ស្រាប់តែឮសម្រាប់ជើងដើរខាងក្រោមឮសឹបសឹបឲ្យឮសំឡេងប្តីរបស់គាត់ហ្នឹងស្រែកសួរថាចាឯងឯងដេកហ្នឹងណាស្រែកសួរពីខាងក្រោមផ្ទះហ្នឹងតាំងដែលសំឡេងនេះច្បាស់គឺគាត់ច្បាស់100%មែនតើគឺជាប្តីរបស់គាត់នៅពេលនោះគាត់ក៏បានអ អត់ទៅក្រាមអត់ទៅខាងក្រមនៅប្រហោងអានៀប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 ផ្ទះហ្នឹងក៏ទៅក្រមហ្នឹងគឺបានសម្លឹងទៅគឺបានឃើញបុរសម្នាក់ហ្នឹងដែលជាប្តីរបស់គាត់ណាកំពុងតែងើយមើលឲ្យបើកភ្នែកខ្លួនខ្លួនតាំងដែលក្របភ្នែកធ្លាក់ធ្លាក់មកខាងក្រៅណាទាំងអស់គ្នាហើយមានឈាមហូរមកជាធម្មតាចឹងតាធ្វើឲ្យគាត់មើលឲ្យគួររន្ធត់តក់ស្លុតមែនទែនពេលនោះមីងមុំហើយនឹងកូនរបស់គាត់គឺបានអាច្រឡំសំទោសនៅពេលនោះមីងមុំគឺបានសន្លប់តែម្ដងលុះព្រឹកឡើងគឺគាត់ដឹងខ្លួនហ្នឹងហើយគាត់ដឹងខ្លួនគឺនៅពេលដែលគាត់ដឹងខ្លួនក៏បានរត់ទៅអាផ្ទះរបស់គាត់តាំងដែលគាត់ដេកជាមួយកូនគាត់គឺក៏បានដឹកកូនអាដឹកដៃកូនរបស់គាត់ហ្នឹងគឺបានដើរសម្ដៅទៅផ្ទះម្ដាយរបស់គាត់ហ្នឹងហ្នឹងដល់ពេលដើរទៅដល់ហើយគាត់ក៏ប្រាំគាត់ក៏បានប្រាប់ហេតុការណ៍ដែលបានកាត់ឡើងទៅលើគាត់នៅអំឡុងយប់នោះចឹងទៅនៅពេលនោះអឺម្ដាយរបស់គាត់ក៏មិនជាថាអ្វីដែរគាត់ណាភ្នែកក៏គាត់និយាយថាចាស់មិនជាថាអីច្រើនទេគាត់និយាយថាខ្មោចប្តីខ្លួនឯងសោះក៏ខ្លាចដែរប៉ុន្តែមីមុំក៏និយាយថាខ្មោចប្តីខ្លួនឯងនេះប៉ុន្តែមិនមែនឈឺស្លាប់ណាស់ម៉ែគឺជាខ្មោចតៃហោងហ្នឹងណាគាត់និយាយចឹងគឺជាខ្មោចតៃហោងហ្នឹងហើយគាត់ក៏បានបបួលម៉ែរបស់គាត់ហ្នឹងទៅសម្រានជាមួយម៉ែរបស់គាត់ម្ដាយរបស់គាត់ក៏មិនប្រកែកអីដែរក៏បានទៅសម្រានជាមួយនឹងមីងមុំជាធម្មតានៅពេលដែលទៅសម្រានហើយក៏មិនដេកជាមិនលក់ទេឲ្យតែយប់ឡើងគឺប្តីរបស់គាត់ហ្នឹងគឺបានមកស្រែកហៅតែម្ដងពេលខ្លះហ្នឹងនៅក្នុងអំឡុងយប់ទី2ហ្នឹងដែលដេកជាមួយម្ដាយរបស់គាត់គឺបានស្រែកហៅគាត់ឲ្យមកកោះទ្វារថែមទៀតអានៅពេលនោះមីងមុំដេកតាំងភ័យខ្លាចដេកតាំងភ័យខ្លាចជាមួយកូនរបស់គាត់ប៉ុន្តែម្ដាយរបស់មីងមុំគឺគាត់អត់មានភ័យខ្លាចទេគឺគាត់បានអុជធូបហ្នឹងហើយគាត់និយាយប្រាប់ថានិយាយថាកូនគាត់ហ្នឹងគឺបានស្លាប់ហើយអញ្ចឹងណាគាត់និយាយពីនេះពីនោះអញ្ចឹងទៅនៅពេលដែលសម្ដីនឹងបានស្ងាត់ហើយគាត់ក៏បានសម្រានលងលក់ជាធម្មតាអញ្ចឹងលុះព្រឹកឡើងមីងមុំនោះក៏បាននិយាយជាមួយនឹងម្ដាយរបស់គាត់ថាចាម៉ែមិនម៉ែអីផ្ទះហ្នឹងប្រកេនទៅប្រសងហ្មងទៅហើយដើម្បីឲ្យបានលោកបានសឹងបានអីចឹងទៅពីព្រោះអីមើលទៅមនោមិនកើតទេណាមួយកូនក៏ខ្លាចហើយខ្ញុំក៏ខ្លាចដែរមិនហ៊ាននៅផ្ទះហ្នឹងទៀតទេហើយម្ដាយរបស់គាត់អឺសាច់តែកូនអញចង់ធ្វើមិនធ្វើទៅហើយគាត់ក៏បានទៅវត្តជាមួយអ្នកម្ដាយរបស់គាត់ហ្នឹងជាធម្មតានៅពេលដែលទៅដល់វត្តហើយគាត់ក៏បាននិយាយប្រាប់នៅរឿងរ៉ាវនិងហេតុការណ៍ប្រាប់ទៅដល់ចៅអធិការវត្តហើយក៏បានយកគាត់ហ្នឹងទៅប្រគេនលោកហ្នឹងដល់ពេលនោះគេក៏មីងមុំក៏បាននិយាយថាចេះរឿងថ្លៃជួលគេអូកត់លើកគាត់មកដាក់នៅវត្តហ្នឹងគឺខ្ញុំជាអ្នកចាញ់ជួសឌីគុណអញ្ចឹងណាខ្ញុំជួយឌីគុណគឺខ្ញុំជាអ្នកចាញ់ហ្នឹងហើយគាត់ក៏បានទៅជួលគេលើកផ្ទះលើកអីមកដាក់វត្តជាធម្មតាអញ្ចឹងនៅពេលដែលយកផ្ទះនោះមកប្រគេនដល់លោកហើយចៅអធិការវត្តក៏បានឲ្យលោករៀបចំសឹងយ៉ាងទៅមានភិក្ខុមួយអង្គមានមានភិក្ខុមួយអង្គហ្នឹងសឹងនៅកុដិហ្នឹងចាដើមសឹងនៅកុដិហ្នឹងគឺចាដើមរៀបចំសឹងនៅកុដិហ្នឹងនៅក្នុងយប់ទី1គាត់ស្រាប់តែកំពុងតែសឹងប្រហែលជាពាក់កណ្ដាលត្រៀតលបាក់ប្រហែលជាម៉ោង12ហ្នឹងតាមដែលសានបាននិយាយប្រាប់ហ្នឹងលបាក់ប្រហែលជាម៉ោង12គាត់ស្រាប់តែឮសំឡេងមនុស្សប្រុសលោកស្រាប់តែឮសំឡេងមនុស្សប្រុសហ្នឹងមកកោះទ្វារឲ្យស្រែកសួរថាឌីគុណឌីគុណឃើញប្រពន្ធហើយកូនរបស់កណាអត់ណាមកសួរលោកចឹងហ្នឹងលោកក៏បានងើបក្រេះហើយក៏ស្រែកទៅវិញថាពីណាគេហ្នឹងពីណាគេហ្នឹងសំឡេងនោះក៏បានស្ងាត់ហ្នឹងហើយនៅពេលដែលហេតុការណ៍យប់ទី2ហ្នឹងហើយហ្នឹងគឺយប់ទី1ដែលលោកបានជួបហ្នឹងនៅពេលដែលយប់ទី2អាយប់ទី2លោកកំពុងតែរៀនធម៌អ្នកទាំងអស់គ្នាកំពុងតែអានសភៅលបាក់ពេលយប់ប្រហែលជាម៉ោង7ទៅ8យប់ហ្នឹងលោកកំពុងតែសឹងអានសភៅហ្នឹងស្រាប់តែមានសមលមួយដើរក្បែរខាងឆ្វេងដៃរបស់លោកពីព្រោះអីលោកសឹងប្រកាសតកើតហើយក្រែលោកចត់យ៉ាងហើយខាងឆ្វេងដៃរបស់លោកហ្នឹងណាគឺបានមានសមលមួយសដើរកាត់នឹងស្ទង់ទៅបាត់លោកក៏បានងាកសម្លឹងមើលក៏អត់មានឃើញអីដែរហ្នឹងហើយគឺអត់មានឃើញអីទេដល់ពេលនោះគឺលោកបានត្រឹមតែឃើញតែកន្ទុយភ្នែកលក្ខណៈសមលក៏លោកសម្លឹងតាមក៏អត់មានឃើញអីដែរហ្នឹងគឺជាហេតុការណ៍យប់ទី2នៅពេលដែលរហូតដល់យប់ទី3ណាយប់ទី3ក៏ស្រាប់តែឮសំឡេងមួយណាប្រហែលជាម៉ោង11 12ហ្នឹងតាមដែលលោកសឹងបានមកស្បកហើយណាហ្នឹងហើយប្រហែលជាម៉ោង12 11 12ហ្នឹងក៏ស្រាប់តែឮសំឡេងមនុស្សហ្នឹងគឺបានយកដបងហ្នឹងចូលដបងហ្នឹងមកចាក់ខាងក្រោមអានៀបផ្ទះអានៀបកត់ហ្នឹងយើងនិយាយថាកត់ចោះពីព្រោះអីផ្ទះហ្នឹងគឺបានប្រគេនទៅកាន់លោកហើយហ្នឹងហើយគឺបានឃើញអាគឺសំទោសគឺបានឃើញគឺបានឮសំឡេងហ្នឹងយកដំបងហ្នឹងមកចាក់ខាងក្រោមហ្នឹងឮទុកទុកផាំផាំងចឹងណាមកចាក់ក្រោមក្រែលោកសឹងហ្នឹងតាំងដែលខាងក្រោមហ្នឹងមាននៀបចាក់បុកខ្លាំងខ្លាំងមែនទែនពេលនោះលោកក៏បានស្រែកថាពីណាគេនឹងពីណាគេនឹងលោកក៏បានចុះទៅលើក្រែក៏បានចេញខាងក្រៅផ្ទះនៅពេលដែលចេញខាងក្រៅផ្ទះលោកបើកទ្វារក្រាក់គឺបានឃើញបុរសម្នាក់ដែលជាប្តីរបស់មីងមុំហ្នឹងខ្មោចប្តីមីងមុំហ្នឹង កំពុងឈរនៅខាងក្រោមចដគាត់ឲ្យក៏បានស្រែកលោកថាឃើញប្រពន្ធកណាអត់ឃើញប្រពន្ធកណាអត់ចឹងណាស្រែកលោកសួរលោកខ្លាំងខ្លាំងចឹងលោកក៏បានលុតផ្លោះទៅលើអាគាត់នឹងអាលក្ខណៈលុតផ្លោះទៅលើកម្មចដគាត់ហ្នឹងគឺលុតព្រួយរត់សម្ដៅទៅគាត់ចៅអធិការតាំងដែលលោកជាភិក្ខុទេហើយលោកខ្លាចខ្មោចទៀតចំណុចហ្នឹងក៏ខ្ញុំអស់សំណើចដែរហ្នឹងគឺលោកខ្លាចខ្មោចមែនតើគឺបានរត់ទៅចោកសម្ដៅគាត់ចៅអធិការក៏បានស្រែកប្រាប់ចៅចៅអធិការថាចេះចោះចឹងណាថាសាច់រឿងវាបែបណាបែបណាចឹងទៅចៅអធិការក៏លឺក៏បានផ្ទុះសំណើចសើចចឹងទៅហើយក៏ស្អែកឡើងលោកក៏សុំឈប់សឹងនៅគាត់ហ្នឹងនឹងគាត់ហ្នឹងក៏ទុកជាប់ហើយបានជាមួយរយៈនៅថ្ងៃមួយបានហើយទុកជាប់បានមួយរយៈនៅក្នុងថ្ងៃមួយអាស្រាប់តែលោកបានអញ្ជើញជាងហ្នឹងមកធ្វើវិហារវត្តហ្នឹងហើយចាប់ដើមធ្វើវិហារវត្តនឹងក៏បានអញ្ជើញជាងមកធ្វើវិហារវត្តហ្នឹងជាងក៏មិនរកកន្លែងសម្រានមិនឃើញក៏ទៅសម្រានសុំលោកនៅសឹងអាសម្រាននៅគាត់ហ្នឹងសុំចាំអធិការថាគុណកណាសុំសម្រាននៅគាត់នឹងបានទេពីព្រោះអីអត់មានប្រសង់ឬក៏ដូនជីអីមកសម្រាននៅនឹងឃើញទុកចោលហើយខ្ញុំចង់សម្រាននឹងប្រហែលជាគ្នា2នាក់ទេនឹងកូនជាង2នាក់ហើយជាងផ្សេងទៀតគេសម្រានយាមអីវ៉ាន់គេនៅឯក្បាលវិហារអញ្ចឹងទៅនឹងតាំងតែអីវ៉ាន់នៅនឹងកកោអីកូនជាងហ្នឹងក៏បានសុំអាលោករួចដល់លោកក៏ថាកុំអីញោមឯងមិនល្អទៅដឹងពីពីព្រោះអីគាត់នឹងគឺជាផ្ទះខ្មោចចងកដែលញោមស្រីម្នាក់គាត់យកមកប្រគេនកាលពីប្រហែលខែមុនអញ្ចឹងទៅនៅពេលដែលលោកប្រាប់ចឹងហើយសត្វតាជាហ្នឹងក៏និយាយថាកណាទៅដេកច្រើនវត្តដែរដូចជាមិនដែលមានអីផងឥឡូវកណាសុំសឹងហ្នឹងហើយកណាសុំសម្រានហ្នឹងហើយមិនមកគុណគុំកំណាញ់អីកណាលោកក៏តបថាអាត្មាមិនកំណាញ់ទេបើញោមគិតថាសម្រានបានក៏សម្រានទៅចោះនឹងសាច់តែចិត្តញោមស្គាល់រៀបចំសម្រានទៅនៅពេលដែលគាត់រៀបចំសម្រានហ្នឹងក្នុងយប់ទី1ដែលគាត់មកសម្រាននៅគាត់នឹងអ្នកទាំងអស់គ្នាដឹងមិនទេនៅពេលដែលគាត់ជប់ឡើងគាត់កំពុងតែសម្រានហ្នឹងពេលនោះអឺលោកពូម្នាក់ដែលជាកូនជាងគាត់ក៏ស្រាប់តែងើបដឹងខ្លួននៅពេលដែលគាត់ងើបដឹងខ្លួនហ្នឹងគាត់ស្រាប់តែចង់ជុកនោមអ្នកទាំងអស់គ្នាចង់ងើបជុកនោមណានៅពេលនោះគាត់ក៏បានបើកភ្លើងពិលប្រចាំងពិលដល់ពេលបើកភ្លើងងើបមកក៏បានប្រចាំងប្រុងតែសម្ដៅទៅស្រាប់តែឃើញបុរសម្នាក់ឈរនៅតសបកដាលតសកដាលនៅឯចំណុចកដាលគាត់ហ្នឹងឈរសម្លឹងមកកាន់គាត់ដោយទឹកមុខហ្នឹងគឺខឹងសម្បាមែនទេហើយក៏បានចំអល់មកកាន់មកគាត់ថាមិនអីមកដេកផ្ទះអញហ្នឹងគាត់និយាយចឹងមិនអីមកដេកផ្ទះអញហ្នឹងនិយាយមកកាន់មេជាងហ្នឹងមកកាន់កូនជាងហ្នឹងហើយស្រាប់តែកូនជាងហ្នឹងមិនដឹងជាធ្វើអីស្រាប់តែពើមកកាន់ដៃអ្នកទាំងអស់គ្នាក៏បានគប់ទៅចំខ្មោចហ្នឹងគឺអត់មានចំខ្មោចទេគឺចំអសកដាផ្ទះធ្វើឲ្យគ្នាកប់ម្នាក់ទៀតហ្នឹងគឺងើបដឹងខ្លួនគឺងើបដឹងខ្លួនក៏ស្រាប់តែធ្វើឲ្យគប់អីគេគប់អីគេកាត់អីកាត់អីមិនលឺផុងផាំងមិញចឹងណាហ្នឹងគាត់និយាយជាមួយគ្នាគាត់ដែរហើយកូនជាងគាត់និយាយថាអញឃើញខ្មោចមិនដឹងជាខ្មោចឬក៏អីទេមកឈរឲ្យមកសួរថាមកសួរថាមិនអីមកដេកផ្ទះអញហ្នឹងមកនៅសកដាអញ្ចឹងណាក៏និយាយប្រាប់រឿងរ៉ាវអញ្ចឹងទៅហើយតាំងតែជាងម្នាក់ហ្នឹងក៏អត់ចេះខ្លាចស្រាប់តែក៏មិនចេះខ្លាចផងនោះគឺគាត់ដើរទំនំជាធម្មតាណានៅពេលដែលគាត់មកសម្រានវិញណាសម្រានវិញប្រហែលជាចិត្តលក់អ្នកទាំងអស់គ្នាចិត្តដេកលងលក់លក្ខណៈដេកអាលឺលឺចិត្តលក់ណាក៏ស្រាប់តែគាត់នឹងត្រកខ្មោចសង្កត់ណាធ្វើគាត់ថប់ដង្ហើមដកដង្ហើមមិនចេញទេនៅពេលនោះគាត់លឺសំឡេងមួយស្រែកថាមិនអីមកដេកផ្ទះអញហេហេគប់អញទេមកដេកផ្ទះអញហេគប់អញទៀតហ្នឹងហើយលឺសំឡេងនៅក្នុងតិចរបស់គាត់គឺគាត់ប្រឹងរើមែនទេរើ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 រហូតដល់គាត់កត្រាក់ខ្លួនងើបមកធាក់ទៅដល់គ្នាគាត់ម្នាក់ទៀតដែលកំពុងដេកក្បែរហ្នឹងលឺសុកផាំងអញ្ចឹងណាដល់គ្នាគាត់ម្នាក់ទៀតក៏ងើបមកងើបដោយទាំងគាត់ទៀតគឺគាត់និយាយថាខ្មោចនេះវ៉ៃមកលេងអញដល់ណាណានៅពេលដែលគាត់និយាយថាហេតុការណ៍ដែលគាត់បានកាត់ឡើងហ្នឹងនិយាយប្រាប់គ្នាគាត់ម្នាក់ទៀតហើយគាត់ក៏បានដេកលក់រហូតដល់ព្រឹកនៅពេលដេកលក់រហូតដល់ព្រឹកគាត់ក៏បានឲ្យលោកហ្នឹងស្រោចទឹកតាំងតែគាត់ហ្នឹងមិនខ្លាចទេលោកក៏ស្រោចទឹកឲ្យក៏គិតថាខ្លួនគាត់ហ្នឹងរាសីដាក់យីអ៊ុនដាក់អរជន់អញ្ចឹងណានឹងរាសីដាក់ពីព្រោះអីតាំងតែខ្មោចលងជំមីនគាត់មានអារម្មណ៍មួយថាមិនស្រឡះខ្លួនទេតាំងតែគាត់ជាមនុស្សម្នាក់ហ្នឹងមិនខ្លាចអបិយអាមិនខ្លាចខ្មោចខ្លាចអីចឹងទៅនៅពេលដែលលោកស្រោចទឹករួចដល់យប់ឡើងមកសម្រានម្ដងទៀតណាសម្រាននឹងនៅគាត់នឹងម្ដងទៀតណានៅពេលដែលគាត់កំពុងតែសម្រានហ្នឹងហ្នឹងតាំងតែគាត់កំពុងតែសម្រានហ្នឹងគាត់ក៏បានយល់សប្តិឃើញបុរសម្នាក់ហ្នឹងហើយគាត់ក៏បានសួរថាហែងជាបណាគេគាត់ស្រាប់តែបុរសដែលជាក្មេងក៏បានលើកដៃចង្អុលមកកាន់គាត់និយាយថាហែងដូចមិនដេចបានជាមិនដេចផ្ទះអញហែងមិនបានមកដេកផ្ទះអញតាំងដែលជាផ្ទះរបស់អញដែលអញខំធ្វើឯងដេកមិនបានឯងដេកនឹងមិនមកសុំអញផងមិនអីមកដេកតាំងដែលស្រួលស្រួលចឹងណានឹងនិយាយផ្សេងផ្សេងចឹងទៅនៅពេលនោះក៏ស្រាប់តែគាត់នឹងជាងស្រាប់តែភ្ញាក់ដឹងខ្លួនងឹបក្រេះយីគាត់នេះប្រហែលជាលោកមិនសឹងដោយសារតែមានបញ្ហាចឹងទៀតដែរនឹងគាត់គិតនៅក្នុងចិត្តចឹងណានៅពេលដែលគាត់ប្រុងតែងើបដែរនេះគាត់ក៏បានចាំងពិលមើលទៅគាត់ស្រាប់តែឃើញសមលមួយកំពុងតែតោកជើងនៅឯធ្នឹមផ្ទះអាធ្នឹមគាត់ហ្នឹង យល់ចោះយល់ឡើងយល់ចោះយល់ឡើងណាគាត់ក៏បានបញ្ចាំងពិលហើយគាត់ក៏បានដាស់គ្នាគាត់ម្នាក់ទៀតហ្នឹងហើយនៅពេលនោះគាត់បានដាស់គ្នាគាត់ម្នាក់ទៀតឲ្យមើលហេតុការណ៍ហ្នឹងនៅពេលដែលគាត់គ្នាគាត់ម្នាក់ទៀតហ្នឹងបានដែលងើបមកដឹងខ្លួនហើយក៏បានឃើញហេតុការណ៍ទាំងពីរនាក់តែម្ដងគឺស្រាប់តែឃើញប្តីមីមុំក្មួយប្តីមីមុំហ្នឹងកំពុងតែចងកនៅឯធ្នឹមផ្ទះហ្នឹងកំពុងតែសម្លឹងមកកាន់គាត់ពេលនោះក៏មិនដឹងជាធ្វើម៉េចទេមានតែរត់តាំងពីរនាក់បើកផ្ទះបើកមាត់ទ្វារហ្នឹងគឺរត់សម្ដៅចេញមកខាងក្រៅគាត់ហ្នឹងលូតទៅលើកម្មចដើមដោយការដែលប្រសងឃើញចឹងគឺលូតចេញមកខាងក្រៅផ្ទះហ្នឹងហើយរត់ទៅសម្ដៅกับប្រសងប្រាប់ថាចេះចោះចឹងហើយក៏ប្រសងក៏និយាយថាមិនអីញោមអាត្មាប្រាប់មិនជឿទេនៅរឿងរ៉ាវហ្នឹងបើសិនជាអាត្មាប្រាប់ញោមជឿញោមក៏មិនអាចមានខ្មោចអីមកលោចឹងដែរហ្នឹងហើយហើយរឿងរ៉ាវនោះក៏បានបញ្ចប់តែត្រឹមនឹងដែរសម្រាប់ដែលសានបានបញ្ជាក់មកគឺក៏បាននិយាយតែត្រឹមនឹងទេខ្ញុំក៏យកមកនិយាយនឹងបកស្រាយជូនស្ដាប់ដែរហើយខ្ញុំក៏សូមប្រាប់ទៅដល់បងប្អូនដែរថាចែរឿងរ៉ាវមួយនេះគឺជាន័យអប់រំមួយហ្នឹងហើយគឺជាន័យអប់រំមួយសម្រាប់បងប្អូនចឹងបងប្អូនយល់ថាការញៀនស្រាញៀនលបែងនេះគឺក្រុមគ្រួសារហ្នឹងមិនមានក្តីសុខទេអាចមានវិបត្តិនៅពេលក្រោយចឹងណាវិបដិសារីនៅពេលក្រោយហ្នឹងសង្ឃឹមថាបងប្អូនពេលដែលហូបពិសាស្រាអីឬក៏លេងល្បែងសង្គមសង្ឃឹមថាកុំយកកំហឹងមកទប់ទល់ជាមួយនឹងគ្នាឲ្យកុំឲ្យមានបញ្ហាអីកើតឡើងចឹងតើហ្នឹងហើយអីរឿងរ៉ាវហ្នឹងគឺខ្ញុំមានតែពីរសាច់រឿងហ្នឹងទេដើម្បីយកមកចែករំលែកចែកជូនអ្នកទាំងអស់គ្នាហ្នឹងបានស្ដាប់កំសាន្តហើយសង្ឃឹមថាបងប្អូនបានស្ដាប់កំសាន្តទៅហើយបើការនិយាយរបស់ខ្ញុំហ្នឹងមានការលឺលួសឬក៏ខ្វះខាតត្រង់ចំណុចណាសង្ឃឹមថាពុកម៉ែបងប្អូនគ្រប់រូបដែលកំពុងតែស្ដាប់នៅវីដេអូសាច់រឿងនេះសង្ឃឹមថាអធ្យាស្រ័យដល់ខ្ញុំហើយមួយវិញទៀតសង្ឃឹមថាជួយគាំទ្រខ្ញុំដោយការជាវ Channel ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅសាច់រឿងជាថ្មីជាបន្តបន្តទៀតដើម្បីយកមកចែករំលែកដើម្បីបានស្ដាប់កំសាន្តទៅដល់បងប្អូននឹងខ្ញុំរីករាយយកសាច់រឿងមកសម្រាយចែកជូនទៅដល់បងប្អូននឹងបានស្ដាប់កំសាន្តហ្នឹងហើយខ្ញុំបាទនេត្រាក៏សូមអរគុណនិងសូមជម្រាបលាវិលមកជួបគ្នាឆាប់ៗជាមួយនឹងវីដេអូនៃសាច់រឿង episode ទី8ខ្ញុំបាទសូមគោរពនិងជម្រាបលា។